បាទសូមជម្រាបសួរសាជាថ្មីម្ដងទៀតប្រិមត្តទូរទស្សនិកជនពិភពលោកសប្ដាហ៍នេះបាទដែលមានខ្ញុំបាទប៉ែនបូណាហើយនិងលោក Jean-François Tan ដែលជាវាគ្មិនជំនាញរបស់យើងបាទបានវិលជួបគ្នាសាជាថ្មីនៅសប្ដាហ៍នេះដោយពំនាំយកប្រធានបទថ្មីមួយទៀតហើយបាទដែលជាប្រធានបទសំខាន់នៅក្នុងពិភពលោកបាទនោះគឺយើងនឹងនិយាយអំពីទំនាក់ទំនងត្រីកោណរវាងសហរដ្ឋអាមេរិកចិននិងរុស្ស៊ីបាទដែលបច្ចុប្បន្ននេះយើងសង្កេតឃើញថាសម័យរបស់ការដឹកនាំរបស់លោកត្រាំនឹងហាក់បីដូចជាសហរដ្ឋអាមេរិកមានគោលនយោបាយមួយតាក់ទងទៅនឹងប្រទេសចិននិងរុស្ស៊ីនឹងដូចជាខុសពីកាលពីសង្គ្រាមត្រជាក់បាទដូច្នេះយើងនឹងវិភាគស៊ីជម្រៅទៅលើបញ្ហានេះបាទដូចសពមួយដងជាបឋមខ្ញុំបាទសូមជូនសង្ខេបបន្តិចបាទអំពីព្រឹត្តិការណ៍ដែលកើតឡើងចុងក្រោយនេះបាទThe office of President of the United States. បាទគិតមកទល់នឹងពេលនេះមានរយៈពេលជិត2ឆ្នាំហើយដែលលោកដូណាល់ត្រាំចូលកាន់តំណែងជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកក្នុងមុខតំណែងរបស់ខ្លួនលោកដូណាល់ត្រាំបានព្យាយាមធ្វើកំណែទម្រង់នៅលើវិស័យជាច្រើនដើម្បីសម្រេចគោលនយោបាយដែលគាត់បានដាក់ចេញក៏ប៉ុន្តែការផ្លាស់ប្ដូររបៀបដឹកនាំប្រទេសរបស់លោកត្រាំក៏បានទទួលការរិះគន់យ៉ាងខ្លាំងដែរក្រៅពីសមិទ្ធផលដែលគាត់សម្រេចបាននោះបើនិយាយពីនយោបាយការបរទេសបាទទំនាក់ទំនងត្រីកោណរវាងអាមេរិកចិននិងរុស្ស៊ីដែលប្រទេសមហាអំណាចធំទាំង3បាទរដ្ឋបាលរបស់លោកត្រាំនឹងគឺថាបានចាត់ទុកចិននិងរុស្ស៊ីជាគូប្រជែងដ៏ចម្បងរបស់សហរដ្ឋអាមេរិករដ្ឋបាលអាមេរិកយល់ឃើញថាចិននិងរុស្ស៊ីគឺជាអ្នកគំរាមដោយផ្ទាល់ដល់សវត្ថិភាពសន្តិសុខហើយនិងភាពរុងរឿងរបស់អាមេរិកក្នុងទំនាក់ទំនងជាមួយចិនទីក្រុងវ៉ាស៊ីនតោនបានរិះគន់ចិនចំពោះគោលនយោបាយពាណិជ្ជកម្មនិងការពង្រីកទីតាំងនៅក្នុងសមុទ្រចិនខាងត្បូងសេតវិមានចោតចិនថាបានចំណេញថវិការាប់រយពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំតាមរយៈការលួចកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកទំនាក់ទំនងរវាងអាមេរិកនិងចិនបានធ្លាក់ក្នុងសភាពតានតឹងខ្លាំងនៅក្នុងសង្គ្រាមពាណិជ្ជកម្មកាលពីឆ្នាំ2018កន្លងទៅបន្ទាប់ពីលោកដូណាល់ត្រាំនឹងបានសម្រេចដំឡើងពន្ធទំនិញរបស់ចិនដើម្បីព្យាយាមបង្រួមគម្លាតពាណិជ្ជកម្មដែលចិនមានលើសអាមេរិកនឹងរហូតដល់3000លានដុល្លារប្រតិកម្មតបទៅនឹងការដំឡើងពន្ធនេះរដ្ឋាភិបាលចិនក៏បានដំឡើងពន្ធលើទំនិញរបស់សហរដ្ឋអាមេរិកវិញដែរដែលធ្វើឲ្យសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកកាន់តែមានភាពតានតឹងជាលំដាប់នៅថ្ងៃទី3ខែមីនាឆ្នាំ2019នេះនៅក្នុងកិច្ចចរចាជាមួយសហរដ្ឋអាមេរិកទីក្រុងប៉េកាំងបានបង្ហាញទស្សនៈដ៏ច្បាស់លាស់ទៅកាន់ទីក្រុងវ៉ាស៊ីនតោនថាដើម្បីឈានទៅសម្រេចបានកិច្ចព្រមព្រៀងជាចុងក្រោយមួយនោះអាមេរិកត្រូវតែបញ្ឈប់ការដំឡើងពន្ធនៅលើទំនិញរបស់ចិនកិច្ចចរចានេះធ្វើឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងប្រធានាធិបតីចិនស៊ីជីនពីងបានព្រមព្រៀងផ្អាកសង្គ្រាមពាណិជ្ជកម្មរយៈពេល90ថ្ងៃដែលទើបតែផុតពលភាពនោះកាលពីថ្ងៃទី1ខែមីនានេះបាទយ៉ាងណាក៏ដោយលោកត្រាំនឹងបានប្រកាសថាលោកនឹងពន្យាពេលការដំឡើងពន្ធលើទំនិញចិននឹង60ថ្ងៃបន្ថែមទៀតចំណែកចិនក៏បានកាត់បន្ថយពន្ធឬក៏បន្ធូរការដាក់កម្រិតចំពោះកសិផលសារធាតុគីមីរថយន្តនិងផលិតផលផ្សេងផ្សេងទៀតរបស់អាមេរិកផងដែរដែលធ្វើឲ្យទំនាក់ទំនងមហាអំណាចសេដ្ឋកិច្ចទាំងពីរនេះហាក់វិលទៅរកភាពធូរស្រាលបន្តិចនៅពេលនេះបាទដោយឡែកទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីវិញគឺប្រទេសទាំងពីរនេះកំពុងចោទគ្នាទៅវិញទៅមកថាបានរ
រំលោភសន្ធិសញ្ញាស្ដីពីអាវុធនុយក្លេអ៊ែរនៅថ្ងៃទី2កុម្ភៈ2019សហរដ្ឋអាមេរិកបានសម្រេចដកខ្លួនចេញពីសន្ធិសញ្ញាស្ដីពីការលុបបំបាត់អាវុធមីស៊ីលកម្លាំងមធ្យមដែលខ្លួនបានចុះហត្ថលេខាជាមួយរុស្ស៊ីកាលពីឆ្នាំ1987បាទអាមេរិកបានចោទរុស្ស៊ីថាបានបំពានសន្ធិសញ្ញានេះតាមរយៈការបង្កើនការផលិតនិងការដាក់បញ្ឈរប្រព័ន្ធមីស៊ីលជាច្រើននៅតាមព្រំដែនជាមួយនឹងអឺរ៉ុបយ៉ាងណាក៏ដោយសហរដ្ឋអាមេរិករបស់លោកត្រាំហាក់បានបង្ហាញភាពទន់ភ្លន់ជាមួយរុស្ស៊ីជាងជាមួយនឹងចិនហើយគូបញ្ជាក់ថាការដកខ្លួនឈប់គោរពសន្ធិសញ្ញា1987គឺជារឿងមួយដ៏គួរព្រួយបារម្ភពីព្រោះថាវាអាចនឹងបើកផ្លូវឲ្យរុស្ស៊ីនិងសហរដ្ឋអាមេរិកនឹងមានឱកាសដំឡើងឬក៏បន្ថែមអាវុធរៀងខ្លួនហើយប្រណាំងប្រជែងផ្នែកអាវុធមីស៊ីលនិងនុយក្លេអ៊ែរនឹងក្លាយទៅជាការគ្រោះថ្នាក់បំផុតមួយសម្រាប់ពិភពលោកបាទប្រិមត្តទូទនយុនបាទទាំងនេះគឺជាព្រឹត្តិការណ៍ថ្មីថ្មីដែលខ្ញុំបានសង្ខេបជូនដើម្បីរំលឹកឲ្យឃើញទំនាក់ទំនងត្រីកោណរវាងសហរដ្ឋអាមេរិកចិននិងរុស្ស៊ីបាទនៅវគ្គក្រោយលោកលោក Jean-François Tan លោកនឹងឆ្លើយសំណួរប្រិមត្តទូរទស្សនិកជនដែលផ្ញើមកកាន់កម្មវិធីរបស់យើងបាទពេលនេះសូមសម្រាកបន្តិចសិនបាទប្រិមត្តទូរទស្សនិកជនដូចខ្ញុំបានបញ្ជាក់ពីខាងដើមនៅវគ្គនេះលោក Jean-François Tan លោកនឹងឆ្លើយសំណួរពីប្រិមត្តទូរទស្សនិកជនដែលផ្ញើមកកម្មវិធីរបស់យើងបាទលោក Jean-François Tan សំណួរជាដំបូងនេះគឺថាបានចោទសួរថាគេតែងតែមានការព្រួយបារម្ភអំពីការប៉ះទង្គិចធ្វើសង្គ្រាមរវាងចិននិងអាមេរិកបាទដែលអាចនឹងក្លាយជាបញ្ហាធំមួយនោះតើការព្រួយបារម្ភនេះមានហេតុផលទេលោកក្នុងសម័យសង្គ្រាមត្រជាក់ពីឆ្នាំ1947ដល់ឆ្នាំ1991អាមេរិកនិងសូវៀតប្រឈមមុខដាក់គ្នាខ្លាំងហើយកាលសម័យនោះសង្គ្រាមមានតែនឹងផ្ទុះឡើងជាច្រើនដងរវាងកម្ពុជាមហាអំណាចទាំងពីរជាង20ឆ្នាំចុងក្រោយនេះចិនបាននឹងបន្តលេចរដែតឡើងជាកម្ពុជាមហាអំណាចមួយថ្មីក្នុងទូនីតិជាមហាអំណាចពិភពលោកផ្នែកសេដ្ឋកិច្ចនយោបាយនិងយោធាម្ល៉េះការលើកឡើងថាសង្គ្រាមអាចនឹងផ្ទុះឡើងរវាងអាមេរិកនិងចិនមិនមែនគ្មានហេតុផលនោះទេលោកណាម្យ៉ាងពីពុះតាំងពីសង្គ្រាមត្រជាក់បានរលត់រលាយទៅនៅឆ្នាំ1991ចិនខ្លាយជាគូប្រជែងរបស់អាមេរិកជំនួសរុស្ស៊ីក្នុងនាមជាគូប្រជែងធំជាងគេបង្អស់របស់អាមេរិកម្យ៉ាងទៀតពីព្រោះអាមេរិកនិងចិនមានប្រព័ន្ធគ្រប់គ្រងរដ្ឋខុសគ្នាស្រឡះនៅលើវិស័យមនុស្សគមវិជាមួយជាជើងឯកឬតាំងខ្លួនជាជើងឯកប្រជាធិបតេយ្យមួយទៀតនៅតែជាប្រទេសកុម្មុយនីសទោះបីជាបានបោះបង់ចោលសេដ្ឋកិច្ចផែនការនិងបានទទួលយកទីផ្សារសេរីជាស្ថាពរជិត40ឆ្នាំកន្លងហើយក្តីយ៉ាងណាក៏ដោយសង្គ្រាមរវាងអាមេរិកនិងចិនមិនមែនជាតែងាយកើតឡើងអញ្ចឹងទៅកើតទេទាំងអាមេរិកនិងទាំងចិនសុទ្ធតែជាមហាអំណាចនុយក្លេអ៊ែរហើយចិនសព្វថ្ងៃក៏មិនមែនជាសូវៀតសម័យសង្គ្រាមត្រជាក់ដែរពីដើមសូវៀតប្រឆាំងនឹងសណ្ដាប់ធ្នាប់ពិភពលោកដែលខ្លួនអះអាងថាបង្កើតឡើងដោយប្រជាមនុស្សគ្រប់គ្រងដោយប្រជាមនុស្សនិងសម្រាប់ប្រយោជន៍របស់ប្រជាមនុស្សផ្ទុយទៅវិញសប្តាហ៍នេះចិនមិនប្រឆាំងនឹងសណ្ដាប់ធ្នាប់ពិភពលោកទេតាមរយៈសង្គ្រាមពាណិជ្ជកម្មផ្ទុយទៅវិញទេត្រាំទៅវិញទេដែលជាអ្នកប្រឆាំងនឹងសណ្ដាប់ធ្នាប់ពិភពលោកដែលអាមេរិកខ្លួនឯងជាអ្នកបានបង្កើតរវាងចិននិងអាមេរិកគឺជាការប្រកួតប្រជែងគ្នារវាងប្រទេសមួយនិងប្រទេសមួយទៀត
នៅលើវិស័យសេដ្ឋកិច្ចនិងយុទ្ធសាស្ត្រតែប៉ុណ្ណោះមិនមែនជាការប្រជុំមុខដាក់គ្នារវាងមនោគមវិជ្ជាមួយនិងមនោគមវិជ្ជាមួយទៀតទេហើយក៏មិនមែនជាការប្រជុំមុខដាក់គ្នារវាងមេដឹកនាំពិភពសេរីនិងមេដឹកនាំពិភពកុម្មុយនីសដោយកាលសម័យសង្គ្រាមត្រជាក់រវាងអាមេរិកនិងសូវៀតនោះទេលោកមនបាទសំណួរជាបន្តមកទៀតហ្នឹងគេសួរថាកាលពីជំនាន់ដឹកនាំដោយប្រធានាធិបតីបារ៉ាក់អូបាម៉ាលោកអូបាម៉ាគាត់បានដាក់គោលនយោបាយមួយគឺថារបស់អាមេរិកហ្នឹងគឺថាឆ្ពោះទៅកាន់អាស៊ីក៏ប៉ុន្តែស្រាប់តែពេលលោកដូណាល់ត្រាំគាត់ឡើងមកប្រធានាធិបតីនេះគឺគាត់ដូចជាមិនចាប់អារម្មណ៍គឺថាមិនយកគោលនយោបាយហ្នឹងទៅវិញបាទតើមានមូលហេតុអ្វីបាទនៅក្នុងស្មារតីរបស់អូបាម៉ាអាស៊ីប៉ាស៊ីហ្វិកជាដង្ហើមជីវចរកណ្ដាលរបស់ពិភពលោកនៅក្នុងសតវត្សរ៍ទី21នេះម្ល៉េះហើយអាមេរិកចាំបាច់ត្រូវតែឲ្យអធិភាពទៅលើតំបន់អាស៊ីប៉ាស៊ីហ្វិកមុនគេពលគឺត្រូវកាត់បន្ថយវត្តមានអាមេរិកនៅមជ្ឈមបូព៌ាដកទ័ពអាមេរិកចេញពីអ៊ីរ៉ាក់និងអាហ្វហ្គានីស្ថានយកមកពង្រឹងនៅអាស៊ីប៉ាស៊ីហ្វិកផ្ទុយទៅវិញត្រាំមិនយល់ឃើញថាត្រូវតែមានតំបន់អធិភាពនិងតំបន់មិនសូវសំខាន់ព្រមទាំងតំបន់មិនសំខាន់ទាល់តែសោះសម្រាប់អាមេរិកនោះទេត្រាំមិនមែនជាអ្នកនយោបាយអាជីពតែជាអ្នកជំនួញហើយក្នុងនាមជាអ្នកជំនួញប្រហែលជាសម្លឹងឃើញពិភពលោកបែបផ្សេងនៅត្រង់នេះត្រាំចាត់ទុកពិភពលោកដូចជាទីផ្សារចម្រុះមួយគ្មានទីកន្លែងណាមួយសំខាន់ជាងទីកន្លែងណាមួយទៀតទេបានន័យថាការខាតបង់ឬការចំណេញវាមិនអាស្រ័យនៅនឹងទីតាំងទេតែវាអាស្រ័យទៅលើទេពកោសលរបស់អ្នកជំនួញមានចំណុចមួយទៀតដែលគួរលើកឡើងអ្នកនយោបាយអាជីពនៅអាមេរិកមកទល់ពេលនេះមានទម្លាប់មួយក្នុងការវិភាគស្ថានភាពពិភពលោកនោះគឺក្នុងពិភពលោកមានបណ្ដាប្រទេសដែលពឹងពាក់អាមេរិកនិងបណ្ដាប្រទេសដែលប្រឆាំងនឹងអាមេរិកត្រាំវិញអត់យល់ឃើញយ៉ាងទេអ្វីដែលសំខាន់គឺប្រយោជន៍របស់អាមេរិកមិនមែនគុណតម្លៃប្រជាធិបតេយ្យឬគុណតម្លៃនៃសិទ្ធិមនុស្សនោះទេលោកហើយអាមេរិកមិនច្បាស់ថាប្រយោជន៍របស់អាមេរិកមិនច្បាស់ថាស្ថិតនៅខាងប្រជាមនុស្សជានិច្ចនោះទេអញ្ចឹងហើយបានជាត្រាំអាចត្រូវគ្នាជាមួយរុស្ស៊ីឬត្រូវគ្នាជាមួយពូទីនទោះបីជាធ្វើបែបនេះអាមេរិកអាចនឹងឃ្លាតឆ្ងាយពីសហភាពអឺរ៉ុបឬអាចមានទំនាស់ជាមួយសហភាពអឺរ៉ុបក៏ដោយបាទដោយសំណួរជាបន្តមកទៀតនេះគឺថាគេបានចោទសួរថាហេតុអ្វីបានជាសារព័ត៌មានរបស់ប្រចាំប្រទេសនោះតែងតែចាត់ទុកលោកពូទីននឹងជាមេដឹកនាំកាចហើយដែលអាចជាគ្រោះថ្នាក់សម្រាប់ពិភពលោកបាទទី1បើមើលប្រវត្តិសាស្ត្ររុស្ស៊ីរយៈពេលជិត200ឆ្នាំចុងក្រោយនេះឃើញថាប្រទេសដល់ធំមួយនេះលើកឡើងតែសម័យស្ដេចសាចុងក្រោយគេគឺនីកូឡាទី2ចេញនិងក្នុងសតវត្សទី20សម័យហ្គូបាឆេវនិងយែលស៊ីនចេញប្រទេសរុស្ស៊ីតែងតែត្រូវបានគ្រប់គ្រងដោយរបបមួយតឹងរឹងនិងយកកណ្ដាប់ដៃដៃរបស់អ្នកដឹកនាំជាបរោះខ្លាំងខ្ញុំចង់និយាយថាស្ដេចសាភៀរលេក្រង់នៅចុងសតវត្សទី17ដើមសតវត្សទី18ពីកាត្រីនទី2ពីលេនីនពីស្តាលីននិងក្នុងគ្រាបច្ចុប្បន្នពូទីនម្ល៉េះហើយចំពោះប្រព័ន្ធផ្សព្វផ្សាយនៅប្រជាមលោកពូទីនកាចសាហាវមិនចាញ់អ្នកដឹកនាំផ្ដាច់ការមុននៃប្រទេសរុស្ស៊ីទេនេះទី1ទី2សម្រាប់ប្រព័ន្ធផ្សព្វផ្សាយនៅប្រជាមលោកជាទូទៅពូទីនជាអ្នកដឹកនាំកាចសាហាវនៅលើឆាកអន្តរជាតិគឺមកពីទួលនីតិរបស់ពូទីននៅក្នុងសំណុំរឿងគ្រីមេនិងនៅក្នុងសំណុំរឿងបញ្ហាអ៊ុយក្រែនព្រមទាំងនៅក្នុងសង្គ្រាមស៊ីរីដែលពូទីនគ្រប់គ្រងពេញទំហឹងរបបផ្ដាច់ការរបស់បាសាអាឡាសាត់មិនតែប៉ុណ្ណោះសម្រាប់អ្នកកសែតប្រចាំមូលគសឹងជាទូទៅពូទីនតាមរយៈទង្វើរបស់ខ្លួននៅគ្រីមេនិងនៅអ៊ុយក្រែន
បាននឹងកំពុងបន្តផ្លុំរងងើកភ្លើងនៃសង្គ្រាមវិជាឲ្យឆេះសន្ធូសន្ធៅឡើងវិញហើយឲ្យបានជាពូទីនតែងតែត្រូវប្រព័ន្ធផ្សព្វផ្សាយនឹងមតិសាធារណជននៅប្រជាមនុស្សចាត់ទុកថាជាបរិសុទ្ធខ្លាំងបរិសុទ្ធសាហាវដែលអាចបង្កគ្រោះថ្នាក់ដល់ពិភពលោកទាំងមូលបាទដល់ខ្ញុំក៏មានសំណួរមួយដែរទៅកាន់លោកសង់ហ្វ្រង់សួតតាន់បាទសំណួរគឺថាបើសិនជាយើងពិនិត្យមើលបណ្ដាប្រទេសនៅអាស៊ីកណ្ដាលគឺថាជាទូទៅគឺមានទំនាក់ទំនងជិតស្និទ្ធល្អជាមួយចិនហើយនិងរុស្ស៊ីហើយស្ទើរតែអត់មានទេទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកហេតុអ្វីបានជាដូច្នេះទីមួយគឺដោយសារតែប្រទេសអាស៊ីកណ្ដាលទាំង5ខ្ញុំចង់និយាយពីកាហ្សាក់ស្ទង់គីស្ទង់អ៊ូស្បេគីស្ទង់តាជីគីស្ទង់និងទុរ្គមេនីស្ទង់ជាបណ្ដាប្រទេសអតីតសាធារណរដ្ឋនៃអតីតសហភាពសូវៀតម្ល៉េះហើយនៅរក្សាទំនាក់ទំនងល្អជាមួយរុស្ស៊ីទី2រុស្ស៊ីនិងចិនមានព្រំដែនជាមួយអាស៊ីកណ្ដាលរីអាមេរិកនៅឆ្ងាយណាស់អាមេរិកបានលូកដៃជូនមកអាស៊ីកណ្ដាលនៅឆ្នាំ2001តាមរយៈសង្គ្រាមអាហ្វហ្គានីស្ថានក្រោយមហាភារវកម្មថ្ងៃ11កញ្ញាឆ្នាំ2001ដែលបានប្រើប្រាស់មូលដ្ឋានយោធារបស់ប្រទេសអ៊ូស្បេគីស្ទង់និងរបស់ប្រទេសគើហ្គីស្ទង់តែក្រោយមកទៀតត្រូវដកទ័ពចេញទៅវិញដោយតាមរយៈការស្នើរបស់ប្រទេសអាស៊ីកណ្ដាលទាំងពីររីឯមូលហេតុទី3ដែលធ្វើអាស៊ីកណ្ដាលមានទំនាក់ទំនងល្អជាមួយរុស្ស៊ីនិងចិនជាងជាមួយអាមេរិកគឺមកពីបណ្ដាប្រទេសអាស៊ីកណ្ដាលជាទូទៅកាន់អំណាចផ្ដាច់ការរីឯមូលហេតុមួយទៀតគឺមកពីរុស្ស៊ីចិននិងបណ្ដាប្រទេសអាស៊ីកណ្ដាលទាំង5បាននឹងកំពុងបន្តសហការគ្នាយ៉ាងជិតស្និទ្ធត្បិតមានប្រយោជន៍រួមគ្នាមួយចំនួននៅលើវិស័យនយោបាយនិងភូមិសាស្ត្រនយោបាយក្នុងនោះរួមមានជាអាចការបង្ការកុំឲ្យអ៊ីស្លាមជ្រុលនិយមនឹងអាចកកើតឡើងនៅអាស៊ីកណ្ដាលដែលសុទ្ធសឹងជាប្រទេសអ្នកកាន់សាសនាអ៊ីស្លាមនឹងការបង្ការកុំឲ្យអ៊ីស្លាមជ្រុលនិយមរីកសាយភាយចូលទៅដល់ទឹកដីរុស្ស៊ីនិងទឹកដីចិនចិនដូចយើងដឹងស្រាប់ហើយលោកបណ្ដាកំពុងពិបាកត្រួតត្រាខេត្តស្វាយ័តស៊ីងឈៀងដែលប្រជាជនជាពួកអ៊ុយហ្គួរអ្នកកាន់សាសនាអ៊ីស្លាមដោយឡែកចិនសម្លឹងឃើញជាពិសេសសម្បត្តិធម្មជាតិច្រើនសន្ធឹកសន្ធាប់របស់អាស៊ីកណ្ដាលជាពិសេសព្រីងកាតនិងអ៊ូស្មាន់ធម្មជាតិបាទអរគុណលោកសង់ហ្វ្រង់សូតានដែលបានឆ្លើយតបនឹងសំណួររបស់ប្រិមិត្តទូរទស្សនិកជនក៏ដូចជាសំណួរផ្ទាល់របស់ខ្ញុំបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សូតាននឹងធ្វើការវិភាគកាន់តែស៊ីជម្រៅថែមទៀតអំពីទំនាក់ទំនងត្រីកោណរវាងអាមេរិកចិននិងរុស្ស៊ីបាទនៅពេលនេះសូមសម្រាកបន្តិចសិនបាទបាទប្រិមត្តទូរទស្សនិកជននៅវគ្គនេះខ្ញុំនឹងលោកសង់ហ្វ្រង់សូតានព្យាយាមវិភាគស៊ីជម្រៅបាទអំពីទំនាក់ទំនងត្រីកោណរវាងសហរដ្ឋអាមេរិកចិននិងរុស្ស៊ីបាទលោកសង់ហ្វ្រង់សូតានបាទបើយើងពិនិត្យមើលទៅតាំងពីសម័យឃោសនាបោះឆ្នោតក៏ដូចជាសម័យដែលលោកត្រាំជាប់ធ្វើជាប្រធានាធិបតីអាមេរិកជំហររបស់លោកត្រាំនឹងគឺហាក់ដូចជាយកចិត្តរុស្ស៊ីហើយនឹងធ្វើសម្បទានរុស្ស៊ីឲ្យរុស្ស៊ីនឹងច្រើនប៉ុន្តែទន្ទឹមនឹងនឹងលោកត្រាំដូចជាវាប្រហានឹងរករឿងចិននឹងក៏កាន់តែខ្លាំងដែរតើលោកសាំហ្វ្រង់សូតានមើលធ្លុះដែរឬទេគោលដៅយុទ្ធសាស្ត្ររបស់លោកត្រាំចំពោះរុស្ស៊ីហើយនឹងចិនបាទជាការពិតខ្ញុំចង់រំលឹកបន្តិចសិនលោកបណ្ណាថានៅសម័យសង្គ្រាមត្រជាក់ជាពិសេសពីដើមទសវត្ស1960រហូតដល់ពាក់កណ្ដាលទសវត្ស1970អាមេរិកសូវៀតនិងចិនមិនត្រូវគ្នាទេនៅដើមទសវត្ស1970ស្រាប់តែអាមេរិកនឹងដឹកនាំដោយប្រធានាធិបតីនិចសុននិងរដ្ឋមន្ត្រីការបរទេសគីស៊ីនជឺសម្រេចងាកទៅត្រូវគ្នាជាមួយចិនរបស់ម៉ៅសេតុងដើម្បីទប់ទល់នឹងសូវៀត
ឥឡូវនេះសង្គ្រាមប្រជាជាប់ហើយចាប់តាំងពីឆ្នាំ1991មកម្ល៉េះអស់មានទីដែរសង្គ្រាមប្រជាហើយត្បិតសូវៀតរួញមកនៅត្រឹមរុស្ស៊ីសង្គ្រាមប្រជាជាប់ហើយប៉ុន្តែអាមេរិករុស្ស៊ីនិងចិននៅតែជាកំពូលមហាអំណាចយោធាពិភពលោកដដែលនៅក្នុងបរិបទថ្មីនេះក្រុមអ្នកសង្កេតការចាប់អារម្មណ៍ខ្លាំងឡើងទៅលើទំនាក់ទំនងត្រីកោណរវាងប្រទេសធំធំទាំង3ហើយជាទូទៅគេមើលឃើញថាត្រាំដូចជាចងងាកទៅចងសម្ព័ន្ធភាពជាមួយរុស្ស៊ីម្ដងដើម្បីទប់ទល់នឹងចិនពីព្រោះត្រាំកំពុងបន្ថយកំពុងបន្តយកចិត្តរុស្ស៊ីហើយទន្ទឹមនេះបន្តវាសម្ដីនឹងជួនកាលទៀតរករឿងចិនចំចំតែម្ដងចុងក្រោយនេះការដែលត្រាំសម្រាប់ចិត្តថានឹងដកទ័ពអាមេរិកចេញពីសៀរីចុងឬមិនចុងវានឹងធ្វើឲ្យរុស្ស៊ីដែលកាន់ជើងរបបបាសាឡាសាត់នឹងមានប្រៀបជាងប្រជាមនុស្សប្រជាមនុស្សដែលគាំទ្រពូទៀមប្រឆាំងនឹងបាសាឡាសាត់ផ្ទុយទៅវិញរឿងអាស្រូវ Huawei ដែលបាននឹងពុំបន្តកើតឡើងនៅក្នុងបរិបទនៃការដណ្ដើមគ្នាកាន់កាប់ក្តាប់បច្ចេកវិទ្យាឈានមុខរួមមាន 5G រថយន្តស្វ័យយ័តនិងប្រាជ្ញាសិប្បនិម្មិតជាដើមគឺជាឧទាហរណ៍ជាក់ស្ដែងនៃការមិនត្រូវរូវគ្នាទល់តែសោះរវាងអាមេរិកនិងចិនបាទបើសិនដូចលោកបានលើកឡើងបាញ់មិញអញ្ចឹងបើសិនជាយើងពិនិត្យមើលឲ្យមែនទែនអាមេរិកហាក់បីដូចជាកំពុងតែចង់ចាប់ដៃជាមួយរុស្ស៊ីដើម្បីទប់ទល់ជាមួយចិនហើយគោលនយោបាយបែបនេះវាហាក់ដូចជាផ្ទុយស្រឡះកាលពីសម័យសង្គ្រាមត្រជាក់កាលពីសង្គ្រាមត្រជាក់ហ្នឹងអាមេរិកចាប់ដៃជាមួយនឹងចិនដើម្បីទប់ទល់ជាមួយរុស្ស៊ីហេតុអីបានអញ្ចឹងបាទបើពិនិត្យមើលសេចក្តីសម្រេចចិត្តនិងសកម្មភាពផ្សេងៗរបស់ត្រាំក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះឃើញថារដ្ឋបាលត្រាំហាក់ដូចជាបារម្ភពីចិនជាងបារម្ភពីរុស្ស៊ីរុស្ស៊ីមើលមើលផ្លេតដូចជាកំពុងគំរាមកំហែងប្រយោជន៍របស់អាមេរិកខ្លាំងណាស់ឧទាហរណ៍ក្នុងសំណុំរឿងសៀរីគ្រីមេនិងអ៊ុយក្រែនប៉ុន្តែតាមការពិតរុស្ស៊ីសពថ្ងៃគំរាមកំហែងប្រយោជន៍របស់អឺរ៉ុបជាងប្រយោជន៍របស់អាមេរិកដូចគ្នាយ៉ាងដែររុស្ស៊ីមិនអាចខ្លាយជាគូប្រជែងទី1របស់អាមេរិកបានទេត្បិតរុស្ស៊ីជាមហាអំណាចយោធាមែនពិតតែមិនមែនជាមហាអំណាចសេដ្ឋកិច្ចទេសេដ្ឋកិច្ចរុស្ស៊ីជាប់ចំណាត់ថ្នាក់លេខ14ឬ15នៅក្នុងពិភពលោកគឺចាញ់អេស្ប៉ាញនិងចាញ់មិចស៊ិកទៅទៀតម្ល៉េះហើយបានន័យថាមហិច្ឆតារបស់រុស្ស៊ីមានដែនកំណត់ដោយកំសោយសេដ្ឋកិច្ចដែលវាអាស្រ័យសឹងទាំងស្រុងទៅលើការលក់ប្រេងនិងលក់ឧស្ម័នធម្មជាតិផ្ទុយទៅវិញមហិច្ឆតារបស់ចិនដូចជាគ្មានដែនកំណត់ទេចិនជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី2ចុងនឹងអាចខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1ដែលអាចនឹងវាឈ្នះអាមេរិកក្នុងរយៈពេល1ឬ2ទសវត្សរ៍ទៀតខាងមុខនេះជារួមសម្រាប់អាមេរិករបស់ត្រាំការចាប់ដៃជាមួយរុស្ស៊ីដើម្បីប្រឆាំងនឹងចិនវាមានលក្ខណៈ logic ជាងការចាប់ដៃជាមួយចិនដើម្បីប្រឆាំងនឹងរុស្ស៊ីបាទបើសិនជាយើងមើលមួយយ៉ាងទៀតទៅឃើញថានយោបាយរបស់ចិននិងរុស្ស៊ីនឹងគឺថាស្តៀងគ្នាហើយចិនរុស្ស៊ីជាទូទៅមានចំហដូចគ្នាដូចជានៅក្រុមប្រឹក្សាចិនត្រៃសន្តិសុខអង្គការសហប្រជាជាតិអញ្ចឹងចិននិងរុស្ស៊ីតែងតែមានចំហដូចគ្នាវាយតោនៅការសម្រេចផ្សេងៗរបស់សហរដ្ឋអាមេរិកជាដើមបាទដូច្នេះចង់ពេលណាមួយចិននិងរុស្ស៊ីប្រហែលជាអាចចងសម្ព័ន្ធភាពជាមួយគ្នាងាយជាងជាមួយនឹងអាមេរិកតើមែនដែរទេបាទប៉ុន្មានឆ្នាំចុងក្រោយនេះរុស្ស៊ីនិងចិនជាការពិតបាននឹងពង្រឹងទំនាក់ទំនងនឹងគ្នាតាំងពីឆ្នាំ2014មករុស្ស៊ីស្ថិតនៅក្រោមទណ្ឌកម្មសេដ្ឋកិច្ចរបស់អឺរ៉ុបនិងរបស់អាមេរិកដែលហេតុតែបញ្ហាគ្រីមេនិងក្រោយមកទៀតដែលហេតុតែបញ្ហាអ៊ុយក្រែនដើម្បីទប់ទល់នឹងទណ្ឌកម្មរួមគ្នានេះរបស់ប្រជាមនុស្សរុស្ស៊ីងាកទៅបង្កើនការបដិសេធជាមួយចិនជាក់ស្ដែង
ចិនជាប្រទេសដែលទិញប្រេងកាតពីរុស្ស៊ីនឹងច្រើនជាងគេមិនតែប៉ុណ្ណោះធនាគាររបស់ប្រទេសចិនសម្រួលឲ្យរុស្ស៊ីនឹងអាចខ្ចីលុយច្រើនឡើងច្រើនឡើងហើយគូគូបញ្ជាក់ទៀតថាសប្តាហ៍ការផ្ដោះប្ដូរពាណិជ្ជកម្មមួយចំណែករវាងចិននិងរុស្ស៊ីប្រព្រឹត្តទៅដោយប្រើប្រាក់យន់អត់មានប្រើប្រាក់ដុល្លារទេទន្ទឹមនេះរុស្ស៊ីបន្តលក់បរិខារយោធាទៅឲ្យចិនហើយចិននិងរុស្ស៊ីបន្តធ្វើសមយុទ្ធរួមគ្នាកាលពីឆ្នាំទៅមិញសមយុទ្ធរួមគ្នាដែលគេប្រសិទ្ធនាមឲ្យថា Vostok 2018នឹងដែលប្រព្រឹត្តទៅនៅស៊ីបេរីត្រង់ចំណុចចុងប៉ែកខាងកើតជាងគេបង្អស់នៃទឹកដីរុស្ស៊ីមានលក្ខណៈធំធេងណាស់លោកបូណាធំធេងជាងគេបង្អស់តាំងពីឆ្នាំ1991មកទាំងអស់នេះមិនទាន់និយាយដល់ទំនាក់ទំនងដ៏ល្អសង្ហៅថាទំនាក់ទំនងមិត្តភាពរវាង Vladimir Putin និង Xi Jinping ទៀតផងដែលគាត់ទាំងពីរនាក់ជួបគ្នាជាង30ដងរួចមកហើយរាប់តាំងពីឆ្នាំ2013មកប៉ុន្តែចិននិងរុស្ស៊ីមានប្រយោជន៍ខ្វែងគ្នាច្រើនណាស់ម្ល៉េះហើយការពង្រឹងទំនាក់ទំនងនឹងគ្នានារយៈពេលចុងក្រោយនេះមិនមែនបានន័យថាដើម្បីទប់ទល់នឹងអាមេរិកនោះទេវាគ្រាន់តែជាការខិតរកគ្នាជាមនោអាសន្នសម្រាប់រយៈកាលខ្លីឬសម្រាប់រយៈកាលមធ្យមដើម្បីការពារផលប្រយោជន៍របស់ពួកគេរៀងៗខ្លួននៅចំពោះមុខអាមេរិកបាទលោកបានលើកឡើងអំពីផលប្រយោជន៍ខ្វែងគ្នារវាងចិនហើយនិងរុស្ស៊ីខ្ញុំចង់ឲ្យលោករំលឹករឿងនឹងតិចតើផលប្រយោជន៍អ្វីខ្លះបាទទី1ដូចបានលើកឡើងខាងដើមរួចហើយមហាអំណាចទាំងពីរជាសត្រូវសួរពូជនឹងគ្នាកាលសម័យសង្គ្រាមត្រជាក់ដែលហេតុកាលនោះប្រទេសទាំងពីរប្រជែងឥទ្ធិពលគ្នាជាពិសេសនៅឥណ្ឌូចិនក្នុងទសវត្ស1970និង1980នេះពេលដែលវៀតណាមនិងឡាវជាប្រទេសរណបសូវៀតរីឯកម្ពុជារបស់ប៉ុលពតជាប្រទេសរណបចិនទី2ចិននិងរុស្ស៊ីប្រជែងឥទ្ធិពលគ្នានៅអាស៊ីកណ្ដាលក្នុងគ្រាបច្ចុប្បន្ននៅម្ខាងចិនសម្លឹងឃើញប្រេងកាតនិងសម្បត្តិធម្មជាតិដ៏ច្រើនក្រាស់ក្រែលរបស់បណ្ដាប្រទេសអាស៊ីកណ្ដាលនៅម្ខាងទៀតរុស្ស៊ីមិនពេញចិត្តទេពេលដែលឃើញចិនរឹតចំណងសេដ្ឋកិច្ចនិងចំណងការទូតជាមួយតំបន់អាស៊ីកណ្ដាលដែលសុទ្ធសឹងដូចជាបានលើកឡើងមិញសុទ្ធសឹងជាបណ្ដាប្រទេសស្ថិតនៅក្រោមការកាន់កាប់របស់អតីតសហភាពសូវៀតជាច្រើនទសវត្សរ៍បន្ថែមពីលើនេះប្រជាជនរុស្ស៊ីព្រួយបារម្ភខ្លាំងនៅចំពោះមុខការដែលជន់ចិត្តចិនរាប់លានអ្នកបាននឹងកំពុងបន្តចូលមកដាក់ទីតាំងរស់នៅលើទឹកដីរុស្ស៊ីជាពិសេសនៅតាមតំបន់ទំនេរគ្មានមនុស្សនៅនេះជុងបូពានៃប្រទេសម្ល៉េះហើយគេត្រូវដឹងថាតាំងពីដើមទសវត្ស1990មកចិននិងរុស្ស៊ីបង្ខំចិត្តរត់អោបគ្នានៅពេលណាដែលអាមេរិកអាងយ៉ាងអនុវត្តនយោបាយដីភ្លើងជើងមុននៅលើឆាកអន្តរជាតិដូចនៅសម័យអាណត្តិគ្រប់គ្រងរដ្ឋរបស់ Bush ពីឆ្នាំ2001ដល់ឆ្នាំ2009រីឯក្នុងគ្រាបច្ចុប្បន្នវិញចិននិងរុស្ស៊ីត្រូវបង្ខំចិត្តត្រូវរើគ្នាពីព្រោះរុស្ស៊ីស្ថិតក្រោមទណ្ឌកម្មសេដ្ឋកិច្ចរបស់ប្រជាមលោកពីព្រោះត្រាំតាមរយៈការអនុវត្តនយោបាយការបរទេសមួយមិនប្រកាសប្រជាធ្វើឲ្យចិនបារម្ភនិងធ្វើឲ្យរុស្ស៊ីមិនសូវកក់ក្ដៅចិត្តបាទបើសិនជាលោកប្រមាលមើលទៅអនាគតខាងមុខតើអាចមានកលតិសៈណាមួយទេដែលបង្ខំឲ្យអាមេរិកត្រូវចាប់ដៃជាមួយរុស្ស៊ីដើម្បីទប់ទល់ជាមួយចិនឬក៏ផ្ទុយពីនេះបែរជាចិននិងរុស្ស៊ីត្រូវចាប់ដៃគ្នាដើម្បីទប់ទល់ជាមួយអាមេរិកបាទកាលសម័យសង្គ្រាមត្រជាក់អាមេរិកនិងសូវៀតប្រឈមមុខដាក់គ្នានៅលើឆាកអន្តរជាតិក្នុងនាមជាសត្រូវមិនមែនក្នុងនាមជាគូប្រជែងទេកាលសម័យសង្គ្រាមត្រជាក់ដូចគ្នាសូវៀតនិងចិនជាកុម្មុយនីដូចគ្នាមែនពិតប៉ុន្តែប្រឈមមុខដាក់គ្នាក្នុងនាមជាសត្រូវនៅក្នុងឆាកតំបន់និយាយចំនៅតំបន់ជ្រួយឥណ្ឌូចិនបើសិនជាតទៅថ្ងៃមុខ
សង្គ្រាមត្រជាក់មួយថ្មីកើតឡើងមែនក្នុងន័យថាកម្ពុជាមហាអំណាចទាំង3អាមេរិកចិននិងរុស្ស៊ីឬក៏កម្ពុជាមហាអំណាច2ឧទាហរណ៍អាមេរិកនិងចិនคล้ายជាសត្រូវនឹងគ្នាខ្ញុំយល់ឃើញថាលទ្ធភាពនៃការចាប់ដៃគ្នារវាងចិននិងរុស្ស៊ីប្រហែលជាមានលក្ខណៈប្រកបនិយមជាងលទ្ធភាពនៃការចាប់ដៃគ្នារវាងអាមេរិកនិងរុស្ស៊ីហេតុអ្វីពីព្រោះចិននិងរុស្ស៊ីមានគុណតម្លៃមនុស្សគមវិជ្ជានិងគោលដៅនយោបាយស្រដៀងគ្នាគុណតម្លៃមនុស្សគមវិជ្ជានោះគឺអំណាចផ្ដាច់ការសេដ្ឋកិច្ចទីផ្សាររីឯគោលដៅនយោបាយវិញគឺមិនទទួលស្គាល់លក្ខណៈសកលនៃលទ្ធិប្រជាធិបតេយ្យបែបប្រជាមនុស្សនឹងមិនអនុញ្ញាតឲ្យប្រជាមនុស្សជ្រៀតជ្រែកក្នុងបញ្ហាផ្ទៃក្នុងនៃប្រទេសរបស់ពួកគេបាទអរគុណលោកសង់ហ្វ្រង់សួតតាន់ដែលបានឆ្លើយនឹងសំណួរយ៉ាងក្បោះក្បាយបាទតកតងនឹងទំនាក់ទំនងត្រីកោណរវាងអាមេរិកចិននិងរុស្ស៊ីបាទប្រិមត្តទូរទស្សនិកជនដោយសារតែយើងអស់ពេលទៅហើយបាទកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ខ្ញុំបាទប៉ែនបូណាលោកសង់ហ្វ្រង់សួតាន់ក៏ដូចជាក្រុមការងារទាំងអស់ក្នុងបន្ទប់ផ្សាយនឹងសូមគ្រប់ថ្លែងអំណរគុណប្រិមត្តទូរទស្សនិកជនដែលបានតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សន្យាថានឹងជួបគ្នាទៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដ៏ដែលបាទនៅពេលនេះក្រុមការងារទាំងអស់បាទក្នុងបន្ទប់ផ្សាយសូមអរគុណសូមគ្រប់លាតែប៉ុណ្ណេះបាទ